cây. Địch mình ta đứng trên tư cầm. Bạn cả Super Free miễn chỉ score 100% tại mẹ chứng minh chung nộp em có ai không công lang bàn. អូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្លេះសូមផ្ដោះកិត្តិយសរំជាមួយខ្ញុំបាត់ទេមកចាក់សត្រីចាំមានសក្តិសក្តិដែរមកចាក់សត្រីប្រើក្រែមនេះអើហើយតើយើងត្រូវដេកចាំស្លាប់ដែរទេហ៎អើយឯងជួយរកមជ្ឈបាយម្ដងទៅហើយខ្ញុំក៏មិនដឹងដូចគ្នាដែរមីងបើសិនជាខ្ញុំដឹងខ្ញុំមិនខ្វល់អញ្ចឹងទេ តែមានកូនហើយមែនទេហើយបំណងចៃបានសម្រេចហើយមែនទេហើយចំណែកឯងវិញសុខសប្បាយជាទេខ្ញុំសុំតើចៃយ៉ាងម៉េចដែរក្រោយពេលដែលបានមកនេះជាប្តីនោះ ចាឯងនិយាយមកມັນមានក្តីសុខទេមែនទេចាំមិនដែរនៅពេលដែលចាឯងដឹងថាបងឌីមិនស្រឡាញ់ចាដូចជាចាបានគិតនេះហើយជាលទ្ធផលដែលចាឯងស្រឡាញ់តែកូនអ្នកមានខ្ញុំក្រខ្ញុំក្មេងតែយ៉ាងហោចណាស់ ក៏ខ្ញុំស្រឡាញ់ចាស់នឹងគ្រប់ចាស់ដែរតែសម្រាប់ខ្ញុំចាស់មិនដែរមើលឃើញទេតែឥឡូវនេះលទ្ធផលចាស់ឯងចាំមិនវិញសំអានក៏និយាយរឿងនេះទៀតដែរខ្ញុំនិយាយត្រូវមែនទេមិនបានចាស់មិនដល់ខ្ញុំនិយាយក្រែងចាស់ឯងការពារមុំនេះមិនដាច់ពីមាត់ទេ ថាគាត់នឹងល្អល្អរហូតដល់លើលោកនេះមានអ្វីប្រៀបនឹងគាត់បានឡើយហើយក៏ល្អដល់ថ្នាក់ចាស់នេះរស់នៅដែលគ្មានគាត់មិនបានមែនទេចុះឥឡូវនេះចាស់ឯងកំពុងទ្រោះនៅដែលគ្មានគាត់ហើយតើចាស់ឯងនិយាយទៅមើលតើរឿងទាំងអស់នេះដោយសារតែអ្នកណា ដោយសារចៃគឺចៃជាអ្នកខុសគឺមកពីចៃនេះមានតែភ្នែកតែអត់មានប្រស្រីចៃមិនចេះបែងចែកអ្វីល្អអ្វីអាក្រក់ទេហ៎មិនហើយពេលនោះចៃលោកជាមួយនឹងគេពេក រហូតដល់ចៃលឹងឡើងមកឃើញពីចំណុចអាក្រក់របស់គេតែពេលនេះចៃអត់អីទេហើយចុះពេលនេះប្អូនចាំមិនហើយមិនបាច់ខ្វល់ពីខ្ញុំទេចៃខ្ញុំធ្វើគុកនេះគឺសមនឹងចាប់ចៃហើយតើខ្ញុំនឹងវាអាក្រក់ខ្ញុំស្រឡាញ់ចៃពីរហូតដល់ទាល់មិនបានខ្ញុំចាប់ចំណុចចៃឥឡូវនេះសុំមកខ្ញុំហើយតើ ពេលនេះខ្ញុំចប់គុកហើយគឺសុំមកខ្ញុំហើយខ្ញុំនេះជាមនុស្សអាក្រក់ខ្ញុំមនុស្សអាក្រក់សំអាងអាយកំភ្លើងចឹងអី ធ្វើអ្វីដាក់បងប្អូនគឺនៅតែជាប្អូនប្រុសរបស់ចៃចៃមិនបាច់ហៅខ្ញុំថាប្អូនប្រុសទេខ្ញុំមិនមែនជាប្អូនប្រុសរបស់ចៃទេខ្ញុំមិនចង់ធ្វើជាប្អូនប្រុសរបស់ចៃទេខ្ញុំស្រឡាញ់ចៃគឺខ្ញុំចង់បានចៃធ្វើជាប្រពន្ធហេតុអីក៏យើងស្រឡាញ់គ្នាមិនបានហេតុអី
អីក៏ឯងនៅតែមិនតាន់បាត់ឡប់ទៀតឯងជាប្អូនធ្វើម៉េចខ្លាចជាប្តីប្រពន្ធកាត់ទៅខ្ញុំមិនមែនជាប្អូនប្រុសរបស់ចាយទេហេតុអីធ្វើជាប្តីប្រពន្ធមិនបានមិនមែនចឹងទេតែចាយតាំងចិត្តតាំងពីដើមមកចិត្តទៅឯងគឺជាប្អូនប្រុសមិនបានហើយចាយឆាប់ចេញទៅវិញទៅទៅខ្ញុំមិនមែនជាប្អូនប្រុសរបស់ចាយទេបើចាយចាក់ទុកខ្ញុំជាប្អូនចាំងទៀតចាយឆាប់ចេញទៅវិញទៅគឺដែលសាតតែមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំមិនថោចចិត្តទេចាធ្វើមិនស្នេហាធ្វើឲ្យជីវិតខ្ញុំទៅជាចឹងសំអាងហេតុអីក៏បងនៅតែមានលាឈប់កិច្ចចំពោះបងក្នុងផ្លូវបែបនេះទៅណាខ្ញុំឈប់អត់បានទេចាបើចង់ខ្ញុំឈប់ទៅតែចាសម្រាប់ខ្ញុំបើខ្ញុំនៅរស់គឺខ្ញុំនៅតែស្រឡាញ់ចាឯងចឹងហើយមិនមែនស្រាញ់ពីច្បងស្រីគឺខ្ញុំស្រាញ់ទុកជាប្រពន្ធចាឯងថាបានអត់បានហើយដល់ម៉ោងហើយមិនអាចសំសម្ដីបែបនេះបានទេអំប្រុសរបស់បងគឺមិនមែនបែបនេះទេបានហើយបើចាឯងចាត់ទុកខ្ញុំច្បងប្រុសចាឯងមិនអត់ទេនេះទេចាឯងចេញទៅកាយមិនតែលោកប៉ាក៏គួរស្អប់ដែរដោយសារតែលោកប៉ាលោកអ៊ីងទៅលេអាឌីច្រើនពេក